សួស្តីទាំងអស់គ្នាចាឥឡូវថ្ងៃនេះដែរខ្ញុំនឹងបង្ហាញវីដេអូមួយចាគឺញ៉ាំណែមអូខេរួចរាល់ហើយចាអញ្ចឹងឃើញថារួចរាល់ហើយចាស្រោចជាមួយនឹងទឹកត្រីផ្អែមហើយហើយណាចាឲ្យមើលទៅយ៉ាងម៉េចដែរគូចង់ញ៉ាំអត់ចាមួយមួយម៉ាត់មួយមួយម៉ាត់ចាសួស្តីទាំងអស់គ្នាចាឥឡូវថ្ងៃនេះដែរខ្ញុំនឹងបង្ហាញវីដេអូមួយចាគឺញ៉ាំណែមចាហើយមុននឹងញ៉ាំយើងធ្វើការមូលចាអញ្ចឹងសម្រាប់បងណែមនេះយើងមានគ្រឿងបន្លែរបស់វាមានដូចជាសាឡាត់ចាជីក្រហមឬក៏ជីនាងវងហ្នឹងចាហើយស្ពៃក្តោបនេះយើងហាន់ជាសរសៃចាហើយត្រសក់យើងហាន់វាជាសរសៃជាចាស្ដាងអញ្ចឹងណាយើងទៅវិញអញ្ចឹងមកហើយនំបញ្ចុកយើងដាក់លាយជាមួយនំបញ្ចុកហើយសម្រាប់ស្នូវាគឺនេះខ្ញុំជ្រើសរើសយកស្នូវសាច់មាន់ចាយើងលីងសាច់មាន់ជាមួយនឹងដូងចាដើម្បីឲ្យវាឈ្ងុយណាចាហើយប្រេងសណ្ដែកនេះគឺសម្រាប់លាបទៅលើនំនៅពេលដែលយើងមូរហើយចាហើយទឹកជ្រលក់វាទឹកត្រីចាលាយមួយសណ្ដែកដីចាខ្ទិះខ្ទីឆ្ងាញ់ហើយនេះខ្ញុំអត់ចេះហល់អញ្ចឹងទៅអត់បានអ្នកមិនទេចូលទេណាចាអញ្ចឹងនេះគឺជាសំបកណែមដែលយើងនឹងវេចបន្តិចទៀតណានេះខ្ញុំដាក់2ជាន់ដោយសារតែវារៀងស្ដើងខ្លាចថាវាប្រេះពូយកអត់សូវប្រកែមួនណាចាអញ្ចឹងលាបជ្រលក់មួយទឹកឲ្យដាក់នៅក្នុងកណ្ដែកអញ្ចឹងមកចាខ្លះណាយើងអាចដាក់ធ្វើដាក់មួយមកចាហៀងក៏បានដែរចាអូខេណាឥឡូវតិចទៀតយើងចាប់ដាក់មូទាំងអស់គ្នាណាចាកុំជាងកែបន្តិចចាតិចតិចយើងញ៉ាំទាំងអស់គ្នាណាអូខេThank you.
จังกับเพล็กเน่จุ๊จอย subscribe channel เนี่ยมวยเนี่ยมวยพองต่างอ่อนคนนี้เนี่ยจุ๊กนั่นวิดีโอก็ต้องยำไอ้เจ้าเนาะจ้าติดเตี้ยลงจำจังกับเพล็กลงจำตัวเนี่ย subscribe ให้หน่อย